ទម្លាក់សំណាញ់ខំអត់ប្រយោជន៍ទៀតហើយឬមួយក៏ខ្ញុំខុសមែនជន់វៃមើលទៅខាងនោះហ្វូងត្រីធូណាទាញសំណាញ់ឡើងលឿនឡើងដេញតាមវាទៅទម្លាក់សំណាញ់ចុះឲ្យជ្រៅជាងនេះទៀតមានអ្វីជាប់ហើយធំណាស់ទាញសំណាញ់ឡើងលឿនឡើងបានហើយបានហើយបានហើយព្រះឲ្យនេះនេះគឺជាត្រីធូណាប្រុយខៀវមែនទេលោកម្ចាស់យើងចាប់បានហើយចាប់បានមែនទែនហើយហ្វឹងជីងអរគុណអ្នកហើយបងប្អូនទាំងអស់គ្នាត្រឡប់ទៅកំពង់ផែវិញយើងនឹងទៅសិង្ហបុរីអូលោកចៅហ្វាយចៅមកដល់ហើយនឹងមកដៃទេទៀតតាមពិតអ្នកឯងទេតើដែលលេងល្បិចពីក្រោយខ្នងខ្ញុំធ្លាប់ប្រាប់ហើយថារឿងយើងមិនទាន់ចប់ទេអ្នកឯងប្រកាសចិត្តម្ល៉េះថាខ្លួនឯងឈ្នះត្រីធូណាប្រុយខៀវនេះសូម្បីតែក្រុមនាវិកជំនាញបំផុតក៏ត្រូវពឹងលើសំណាងដែរចុះអ្នកឯងវិញមិនស្គាល់ទីកន្លែងផងគ្មានផ្លូវចាប់បានឡើយឯការបញ្ជាទិញរបស់អ្នកខ្ញុំនឹងដណ្ដើមយកឲ្យបានលោកចៅហ្វាយចៅទោះបីខ្ញុំគិតថាអ្នកជាមនុស្សល្អក៏ដោយតែសន្យាគឺត្រូវតែជាសន្យាគ្រប់7ថ្ងៃហើយបើទំនិញដែលខ្ញុំចង់បានមិនមានទេនោះខ្ញុំក៏សុំទោសផងដែរលោកចៅហ្វាយចឹងទំនិញគឺនាំមកហើយគ្រាន់តែថាចំនួនវាច្រើនពេកខ្លាចថាត្រូវរំខានអ្នកទាំងអស់គ្នាឲ្យចុះទៅក្រោមបន្តិចព្រះអើយត្រីធូណាមួយធំម្លេះគុណភាពបែបនេះខ្ញុំមិនដែលឃើញនៅទីផ្សារជប៉ុនប៉ុន្មានដងទេណាអ្នកណាទៅដឹងថាគាត់ជាអ្នកទិញមែនអត់លោកម្ចាស់អ៊ូលោកអាចពិនិត្យទំនិញដោយផ្ទាល់បានត្រីទាំងនេះទើបតែចាប់បានប៉ុន្មានម៉ោងមុននេះទេនៅស្រស់នៅឡើយកំពូលមែននេះជាត្រីធូណាប្រុយខៀវដែលមានគុណភាពល្អបំផុតដែលខ្ញុំធ្លាប់ឃើញអាចផ្គត់ផ្គង់ផ្ទាល់ទៅគីនសាប្រទេសជប៉ុនបានលោកម្ចាស់ចឹងវាមិនអាចទៅរួចទេសូម្បីតែទូកនេសាទដែលល្អបំផុតក្នុងក្រុមខ្ញុំក៏ត្រូវចំណាយពេលរាប់ខែទើបអាចចាប់ត្រីធូណាប្រុយខៀវបានច្រើនបែបនេះគាត់ទើបតែចេញមកសោះមិនអាចចាប់បានត្រីធូណាទៅកើតប្រកាសជាលេងល្បិចហើយវាមិនអាចទៅរួចទេមិនអាចទៅរួចដាច់ខាតនេះប្រកាសជាคล้ายៗហើយនេះคล้ายៗច្បាស់ណាស់ឈឿនហៃឡុងលោកកំពុងតែសង្ស័យលើការមើលឃើញរបស់លោកម្ចាស់ចឹងមែនទេឯងជាអ្នកណាគេបានជាហ៊ានមកសង្ស័យលើខ្ញុំយកកិច្ចសន្យាមកកិច្ចសន្យារយៈពេលវែងផ្ដាច់មុខ3ឆ្នាំចាប់ពីថ្ងៃនេះទៅទំនិញរបស់ក្រុមហ៊ុននេសាទជន់វៃក្រុមហ៊ុនចឹងគ្រប់របស់ខ្ញុំនឹងទទួលយកទាំងអស់សហការគ្នាដោយរីករាយណាស់ចៅជន់វៃកុំទាន់អាលអួតខ្លួនអីរឿងនេះមិនទាន់ចប់ទេណាត្រៀមខ្លួនទៅក្មួយប្រុសខ្ញុំមើលមនុស្សមិនខុសទេតែត្រូវប្រយ័ត្នខ្លួនផងអាវូដឺម៉ៅវាមិនព្រមឈប់ត្រឹមនឹងទេហើយអាឈឿនហៃឡុងនឹងទៀតវាគ្មានមាយាទល្អអីទេណាខ្ញុំដឹងហើយអរគុណលោកម្ចាស់ចឹងដែលបានរំលឹកទៅចុះលើក្រោយមកសិង្ហបុរីខ្ញុំនឹងអញ្ជើញក្មួយញ៉ាំបាយនិយាយហើយត្រូវតែធ្វើតាមណាហ្វឹងជីងត្រីចាប់បានហើយកិច្ចសន្យាក៏ចុះហត្ថលេខារួចរាល់ដែរពិតមែនគេល្អណាស់យប់នេះខ្ញុំទៅដល់អ៊ីស្លង់នឹងអញ្ជើញអ្នកញ៉ាំបាយនៅតូបអាហារតាមផ្លូវនិយាយហើយត្រូវតែធ្វើតាមណាសូមគោរពលោកម្ចាស់ចៅនិយាយម៉ាត់ណាគឺម៉ាត់នឹងបើគ្មានទិន្នន័យរបស់អ្នកខ្ញុំក៏មិនអាចចាប់ត្រីមួយក្បាលនោះបានបានហើយកុំមកសរសើរគ្នាទៅវិញទៅមកអីនិយាយមែនណាចុះជំហានបន្ទាប់អ្នកគិតយ៉ាងម៉េចដែរពង្រីកកងនាវាបើកផ្លូវនៅអាស៊ីអាគ្នេយ៍ទីផ្សារក្នុងស្រុកក៏កំពុងធ្វើដែរតែការនេសាទសមុទ្រឆ្ងាយគឺជាអនាគតខ្ញុំធ្លាប់ឃើញអ្នករកស៊ីជលផលច្រើនណាស់តែអ្នកដែលហ៊ានប្រថុយមានគំនិតហើយអាចឲ្យបងប្អូនស្មោះស្ម័គ្រតាមបែបនេះអ្នកគឺជាមនុស្សទីមួយហើយចុះអ្នកវិញបំណងប្រាថ្នាធំចង់ឲ្យម៉ាកយីហោជលផលរបស់ជនជាតិចិនយើងល្បីល្បាញទូទាំងពិភពលោកជីតារបស់ពួកគេមួយជីវិតជួយគេលក់ត្រីខ្ញុំចង់ឲ្យថ្ងៃណាមួយត្រីរបស់យើងអាចលក់បានទូទាំងពិភពលោកធ្វើជាមួយគ្នាទៅអ្វីណាខ្ញុំថាធ្វើជាមួយគ្នាទៅអ្នកមានផ្លូវមានទីផ្សារខ្ញុំមានកងនាវាមានប្រភពទំនិញយើងសហការគ្នាដើម្បីបើកផ្លូវទៅមុខដើម្បីធ្វើឲ្យយូយេក្លាយជាក្រុមហ៊ុនអាហារជនជាតិចិនដ៏ធំបំផុតនៅអាស៊ីអាគ្នេយ៍អ្នកនិយាយមែនទេខ្ញុំមិនដែលយកការងារមកលេងសើចទេណាអញ្ចឹងសហការគ្នាដោយរីករាយណាលោកចៅសហការគ្នាដោយរីករាយលោកស្រីហ្វឹងចង់ចាប់ដៃខ្ញុំមែនទេមិនដែរមិនដែលឃើញអ្នកណាដែលសកម្មខ្លាំងបែបនេះទេមែនទេពេលនៅកណ្ដាលសមុទ្រឃើញអ្នកដាច់ខាតខ្លាំងណាស់មិនក៏ឥឡូវមកអៀនព្រានបែបនេះទៅវិញខ្ញុំផ្ដល់ឱកាសឲ្យហើយណាមកសាក់មើលលោកចៅលីវប៉ាវបានខាត់កប៉ាល់យើងទាំងពីរគ្រឿងទុកហើយខាជនវៃលីវប៉ាវគេថាទូកយើងចូលផ្លូវនាវីចររបស់គេគេចាក់សោទូកទាំងពីរគ្រឿងអស់ហើយនៅកំពង់ផែសុទ្ធតែមនុស្សរបស់គេបងប្អូនយើងចេញទៅសមុទ្រមិនរួចទេជប់សិនកុំទាន់អភ័យឯកសាររបស់ហ៊ឺតុងយើងមានគ្រប់គ្រាន់គេមានសិទ្ធិអ្វីមកមានសិទ្ធិអ្វីអីគេគ្រាន់តែជាមនុស្សគ្មានហេតុផលអ្នកប្រញាប់ត្រឡប់ប៉ាប៉ាត្រូវតែស្ងប់ស្ងាត់កុំទៅប៉ះទង្គិចជាមួយពួកគេអីខ្ញុំនឹងត្រឡប់ទៅវិញភ្លាមខ្ញុំទៅជាមួយអ្នកអ្នកនៅមានមុខជំនួញនៅ